ភក្តីពោជាដើម្បីជាតិសង្សារម៉ារនីនាងជាគ្រូពេទ្យម្នាក់ដែលធ្វើការនៅទីពេទ្យស្រុកលូឆ្មាហើយក្រោយមកទៀតនាងក៏បានបន្តធ្វើជាប្រធានទីពេទ្យនៅឯឃុំឈូកតាំងពីចំនួនអ្នកខ្ញុំនៅតស៊ូនៅឡើយសមាមិត្តដេតប្រហែលជាមិនបានដឹងទេព្រោះសមាមិត្តដេតទៅតែមកនៅទីនេះនិយាយបែបហ្នឹងបែបមើលស្រាលខ្ញុំពេកទេដឹងសមាមិត្តបើសិនជាខ្ញុំអត់ដឹងអីមែនហេតុអីក៏ណាក់លើបញ្ជាឲ្យខ្ញុំមកគ្រប់គ្រងនៅទីនេះហើយគ្រប់គ្រងលើអ្នករាល់គ្នាទៀតខ្ញុំនិយាយតាមតែជាក់ស្ដែងដែលខ្ញុំបានមើលឃើញទេកាលពីសង្គមមុនគ្រួសាររបស់សមាមិត្តនេះប្រហែលជាមិនមែនមនុស្សរស់នៅក្នុងវណ្ណៈអធនផងក៏មិនដឹងខ្ញុំជាអ្នកភូមិរកាខ្នៅខ្ញុំជាកូនកសិករធម្មតាទេមិនមែនជាអ្នករស់នៅមានឋានៈខ្ពង់ខ្ពស់អីដោយដែលសមាមិត្តនិយាយទេរឿងពណ៌សម្បល់គឺជារឿងធម្មតារបស់មនុស្សខ្ញុំក៏មិនដឹងថាធ្វើយ៉ាងម៉េចដែរខ្ញុំបានឲ្យគេរកកន្លែងសម្រាប់សមាមិត្តនារីនៅហើយព្រោះថានៅទីនេះมันអាចឲ្យមិត្តរីនៅបានទេស្មងអត់ដេតតែខ្ញុំចង់ឲ្យប្រពន្ធរបស់ខ្ញុំនៅទីនេះมันបានទេអង្គការហាមដាច់ខាតមិនឲ្យយកប្រពន្ធមកនៅក្នុងអង្គភាពនេះទេសមាមិត្តមេបញ្ជាការសម្រេចដូចជាមានគណិតសួនតួពេកហើយខ្ញុំកំពុងឲ្យរាយការណ៍ទៅថ្នាក់លើដើម្បីឲ្យរកកន្លែងសមរម្យណាមួយឲ្យមិត្តនារីនេះបាននៅខ្ញុំមកប្រាប់តែប៉ុណ្្នឹងឯងទៅសិនហើយបងសម្រាញ់បងកាមិនអាចជើងរស់នៅជាមួយគ្នាតាគេត្រូវបញ្ជូនខ្ញុំទៅណាដែរទៅបងម៉ារនីនៅទីនេះមានមេបញ្ជាការល្អល្អច្រើនណាស់ជាពិសេសអ៊ំសឿងអូនកុំអារម្មណ៍ទេចាំបងសុំការអនុញ្ញាតពីអ៊ំសឿងដើម្បីបានអូនរស់នៅទីនេះមិនអីទេបងបើអង្ការមិនឲ្យយើងរស់នៅក្បែរគ្នាបងធ្វើតាមអង្ការទេមិនអីទេអូនបងនៅនិយាយរឿងនេះជាមួយនឹងអ៊ំសឿងម៉ារនីនេះគឺជាផ្ទះម្ដាយធម៌របស់បង
ម៉ែជំរាបសួរម៉ែអូសម្រាប់តើអីកូនបាទម៉ែអូម៉ែរបស់លើបុកស្លាចឹងមកជិះមិនឃើញកូនចូលមកអូយម៉ែវាឡើងជាប់បុកស្លានឹងអត់បានឃើញកូនឯងចូលមកនឹងណារួចម៉ែលឺសូថាកូនឯងទៅរៀបការអីហើយម៉េចក៏មិនយកក្បាលជ្រូកមកឲ្យម៉ែហូបផងហើយមីនាងនឹងប្រពន្ធកូនឯងនឹងអីបាទម៉ែនាងឈ្មោះម៉ារនីស្អាតគឺជាប្រពន្ធរបស់កូនអូអូអូស្អាតណាស់ម៉ែខ្ញុំជំរាបសួរអូចាល្អហើយកូនមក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 អង្គុយខាងនេះមកកូនមកអង្គុយខាងនេះមកម៉ែឡែងតែបុកស្លាវាមិនបានមើលឃើញថាកូនឯងនឹងមកអសោះស្អាតណាស់លោកអើយលោកកូនលឺបងដំណើរពីម៉ែច្រើនណាស់តើមានពេលទំនេរពីការងារបងក៏នាំខ្ញុំមកលេងនឹងម៉ែតែម្ដងទេល្អណាស់កូនម៉ែមិនមែនចេះតែនិយាយបញ្ជូរទីតែប្រពន្ធរបស់កូនស្អាតខ្លាំងណាស់មើលចោះសម័យនេះទៅហើយសាច់ឲ្យសខ្ចីរួចចោះកូនឯងទៅឃើញមីនាងនឹងណីណាបាទម៉ែម៉ារនីគឺជាអ្នកស្រុកដកាខ្នោអូតើម៉ែពេញចិត្តទេអើយស្អាតខ្លាំងណាស់កូនម៉ែពេញចិត្តណាស់កូនជាកូនអ្នកស្រុករកាខ្នោអីបាទម៉ែអូច្បាស់ហើយច្បាស់ជាកូនចៅចិនហើយបានជាសាច់នឹងសស្អាតយ៉ាងនេះបាទម៉ែម៉ារនីគឺជាប់ខ្សែស្លាយចិនអញ្ចឹងហើយបានជាមានស្បែកសក៏ប៉ុន្តែពួកអង្ការឲ្យតែមនុស្សណាដែលមានសម្បល់សដូចជាម៉ារនីនេះគឺពួកវាចោទថាជាពួកសក្តិភូមិមូលធននិយមទៅវិញអ្នកកូនស្រីម៉ែស្រឡាញ់រាប់អានកូនសម្រាប់ដូចជាកូនបកើតរបស់ម៉ែអញ្ចឹងគ្រាន់តែឮថាគេរៀបការប្រពន្ធនោះហូយម៉ែអរខ្លាំងណាស់ពេលនេះកូនប្រុសរបស់ម៉ែរៀបការប្រពន្ធហើយប្រពន្ធស្អាតយ៉ាងនេះកូនណាត្រូវតែមើលថែប្រពន្ធឲ្យបានល្អណាកូនណាកូនពិតជាចង់ឲ្យប្រពន្ធរបស់កូនរស់នៅក្នុងអង្គភាពជាមួយកូនណាក៏ប៉ុន្តែសម្រាប់មិត្តដេកគេមិនអនុញ្ញាតនោះទេខ្ញុំបារម្ភណាស់ម៉ែមិនដឹងថាអង្គការចង់បញ្ជូនម៉ារនីទៅណានោះទេហេកូននេះមានឋានៈជាមេបញ្ជាការមួយរូបដែរហេតុអីក៏ការពារប្រពន្ធខ្លួនឯងមិនបានចុះសមមិត្តដេតនោះជាអ្នកណាបាទម៉ែគេគឺជាមនុស្សរបស់អង្គការហើយអាម្នាក់ហ្នឹងគឺវាតែងតែរោនឹងកូនស្ទើរតរថ្ងៃខ្ញុំមិនដឹងថាតើខ្ញុំអាចទ្រាំទ្រជាមួយវាបានដល់ពេលណាទៀតទេណាម៉ែកូនណៃកូន
របបនេះណាមួយម៉ាត់ណាក៏លឺតែពាក្យថាអង្គការថ្នាក់លើអង្គការថ្នាក់លើដែរហើយម៉ែគ្មានអ្វីឲ្យកូនទាំងពីរទេមានតែការជូនពរកូនទាំងពីរសូមឲ្យទេវតាតាមឃុំគ្រងថែរក្សាការពារកូនឲ្យចេះស្រឡាញ់គ្នាដល់ចាស់ព្រឹទ្ធចាស់ព្រេងណាកូនណាសាធុសាធុសាធុលោកអង្គអក្មួយទាំងពីរទេមកអង្គុយសិនមកបាទអង្គក្មួយទាំងពីរមានការអីឲ្យបានមកជួបអង្គបាទអង្គកាលពីថ្ងៃមុនសមមិត្តដេកបានមករឿងខ្ញុំគេមិនអនុញ្ញាតឲ្យប្រពន្ធខ្ញុំរស់នៅជាមួយខ្ញុំទេហើយខ្ញុំមកនេះគឺចង់សុំលោកអ៊ំមកជួយព្រោះខ្ញុំចង់ឲ្យប្រពន្ធរបស់ខ្ញុំនៅទីនេះជាមួយខ្ញុំណាលោកអ៊ំសមមិត្តដេកគេក៏បាននិយាយរឿងនេះជាមួយនឹងអ៊ំដែរតែអ៊ំបានលើកហេតុផលជាច្រើនទៅប្រាប់គេអ៊ំប្រាប់ថាក្មួយមេបញ្ជាការសម្រេចមានគុណសម្បត្តិច្រើនណាស់សម្រាប់ជាតិបើក្មួយមេបញ្ជាការសម្រេចនាំប្រពន្ធមករស់នៅទីនេះអ៊ំឯកភាពអ៊ំមិនថាអីទេតែសមមិត្តដេតគេប្រាប់ថាគេអនុវត្តតាមបទបញ្ជាថ្នាក់លើអូនប្រក្រំពន្លឺព្រះច័ន្ទពេញបូរមីស្មោះស្ម័គ្រភក្តីពោជាដើម្បីជាតិសង្សារ